Bà phước tên rằng ốc niaថ្ងៃនេះជួបជាមួយនឹង vlog របស់ខ្ញុំទៀតហើយថ្ងៃនេះហើយពួកយើងបានទៅធ្វើការផ្ទុះត្រីនៅភូមិ51នឹងមិត្តភ័ក្តិរបស់ពួកខ្ញុំខ្ញុំយើងខានបានជួបគ្នាយូរហើយរយៈពេលបាយគ្នាហើយជិត2-3ឆ្នាំហើយមិនសូវដែលមានពេលជួបគ្នាសោះរវល់រៀងខ្លួនទៅថ្ងៃនេះយើងក៏សម្រាប់ថាជុំគ្នាមួយថ្ងៃដើម្បីពិភាក្សាគ្នានឹងសួរសុខទុក្ខគ្នាហើយក៏យើងមកផ្ទុះត្រីលេងកំសាន្តទាំងអស់គ្នាទៅបានអានេះខ្ញុំមកដល់មុនគេខ្ញុំក៏បានបើកវីដេអូ vlog តិចទៅហើយយើងក៏បានថតបរិយាកាសជំវិញនឹងនេះហ្វាលគាត់ជំនាញខាងផ្ទុះត្រីគាត់ចូលចិត្តលេងត្រីទៅបាទហើយក៏តាណាក៏ផ្លេចដែរផ្ទុះគាត់នឹងមួយបាទគាត់រៀបចំដាក់នុយណាភ័ក្រគាត់មកក្រោយគេប្រូភ័ក្រមកក្រោយគេឥឡូវរវល់ខ្លាំងប្រូភ័ក្ររវល់ជាងគេបាទគាត់ថាគាត់ផ្ទះផ្លូវបន្តិចនេះប្រូការ៉ាអត់សូវចេះផ្ទុយទេតែចង់ផ្ទុយត្រីនឹងគេដែរប្រូការ៉ាហើយយើងក៏បានស្មាគ្នាចាប់ដៃគ្នាហ្វូសុកទុកអញ្ចឹងណាបាទឥឡូវប្រូហ្វាល់គាត់រៀបចំនុយដាក់ទៅទៀតហើយផ្ទុយឡើងមកផ្ទុះល្មមតបានត្រីបាននេះហ្វាល់គេបោះផ្ទូចរៀបចំឲ្យរៀបអីទៅនៅក្នុងនេះគឺបាទកំពុងតែផ្ទូចហើយប្រូ3នាក់ផ្សេងទៀតអត់សូវចេះផ្ទូចទេនេះហ្វាគេបរៀនការ៉ាពីរបៀបផ្ទូចត្រីបាទបវលល្មិចពេលថៃហ្វីយើងទៅទាញមិនបាទនេះហុយក៏អ្នកជំនាញខាងផ្ទូចត្រីដែរហុយគេនៅមើលការគ្រប់គ្រងប្រូការ៉ាជំនួសប្រូហ្វាបាទហើយក៏ធ្វើការផ្ទូចនឹងនិយាយទៅដូចជាបានត្រីដែរដូចជាបានចំនួនមួយបាទផ្ទូចរយៈពេលយូរដែរបានតែមួយត្រីហ្នឹងទេហ្នឹងហើយនេះប្រូការ៉ាវត្តចុះវត្តឡើងឥឡូវនេះហ្វាគេរបៀបថាទាញមិនអីមិនអញ្ចឹងណាហ្នឹងហើយពេលនេះគេបរៀនអនុវត្តសិនអត់ទាន់នេះមែនតើនេះបរៀនរបៀបផ្ទូចត្រីនេះគេគប់មីទៅហើយគប់ទៅដល់ណាដល់ចង់ពាក់កដាលឥឡូវនេះត្រីហ្វីបានមួយហើយហ្វាគេបានត្រីនេះដូចជាត្រីកញ្ចុះហើយពេលត្រីទក់បាទត្រីដែងច្រឡំត្រីទក់បាទត្រីដែងពេលហ្នឹងបាទដូចទាញហើយបាទបានត្រីនឹងមួយហើយយើងក៏ផ្ទូចត្រីហើយយើងក៏បានត្រឡប់មកវិញទៅយើងធ្វើការថតរូបនៅកន្លែងភូមិ51នឹងបន្តិចក៏ចាប់ផ្ដើមមកវិញបាទគេថាសប្បាយណាស់ប្រូនេះគេអ្នកបិទ vlog ឲ្យបាទឥឡូវយើងក៏ធ្វើដំណើរទៅវិញទៅយើងយកម៉ូតូរៀងខ្លួនពីហ្វាល់គេមានឧបករណ៍គេមកកំ play នេះស្ពាយផងស្ទួយផងបាទនេះហើយថាអត់ទៅមកកន្លែងទៀតតែឥឡូវវីដេអូខ្ញុំក៏ចប់ទៅធំហ្នឹងហើយបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាទ